នារាមវត្តមុនីរាំងសីរតនារាមហៅវត្តមរុំខាងជើងស្ថិតក្នុងសង្កាត់ស្វាយក្រវ៉ាន់ក្រុងច្បារមនខេត្តកំពង់ស្ពឺមានរៀបចំពិធីបុណ្យមាឃបូជាដោយបណ្ដាវត្តអារាមនានានៅក្នុងព្រះរាជាណាចក្រកម្ពុជា មាឃបូជាជាពិធីបុណ្យប្រពៃណីព្រះពុទ្ធសាសនាថ្នាក់ជាតិដ៏ធំមួយក្នុងចំណោមពិធីបុណ្យជាតិដទៃទៀតដែលពុទ្ធសាសនិកភាគច្រើនតែងគោរពបូជាមិនដែលខាននៅពេលថ្ងៃពេញបូណ៌មីខែមិគចូលមកដល់ស្របពេលគ្នានេះផងដែរក្រោមគំនិតព្រឹកដើមរបស់លោកជំទាវអុកញ៉ាអគ្គមហាឧបាសិកានាងវិសាខាពុទ្ធសាសនុបត្ថម្ភកតិបណ្ឌិតសៀងចាន់ហេងអគ្គនាយិកាក្រុមហ៊ុនហេងអភិវឌ្ឍ ថ្នាក់ដឹកនាំខេត្តមន្ត្រីរាជការព្រះសង្ឃគណៈកម្មការអាចារ្យព្រមទាំងប្រជាពុទ្ធបរិស័ទបានរួមគ្នាប្រារព្ធពិធីបុណ្យមាឃបូជានីអារាមវត្តមនីរាំងសីរតនារាមហៅវត្តមរុំខាងជើងស្ថិតក្នុងសង្កាត់ស្វាយក្រវ៉ាន់ក្រុងច្បារមនខេត្តកំពង់ស្ពឺទាក់ទងនឹងពិធីបុណ្យនេះដែរលោកជំទាវអុកញ៉ាអគ្គមហាឧបាសិកានាងវិសាខាពុទ្ធសាសនុបត្ថម្ភកតិបណ្ឌិតសៀងចាន់ហេងបានអះអាងថា បើតាមប្រវត្តិបុណ្យមាឃបូជាប្រារព្ធឡើងដើម្បីរំលឹកដល់ថ្ងៃដែលព្រះសម្មាសម្ពុទ្ធទ្រង់ប្រកាសបង្កើតព្រះពុទ្ធសាសនាកាលពីជាង500ឆ្នាំមុនគ្រិស្តសករាជនេះថ្ងៃទី15កើតខែមិគក្រោយពីការត្រាស់ដឹងរបស់ព្រះអង្គហើយការបង្កើតព្រះពុទ្ធសាសនាក្នុងឋានៈជាអង្គការសាសនាមួយធ្វើឡើងនៅក្នុងចំណោមព្រះសង្ឃចំនួន250អង្គជាសមាជិក ក្នុងអង្គមហាសន្និបាតមួយដែលបាននិមន្តមកពីគ្រប់ស្រទាប់វណ្ណៈទាំងអស់លោកជំទាវអុកញ៉ាអគ្គមហាឧបាសិកានាងវិសាខាពុទ្ធសាសនុបត្ថម្ភកតិបណ្ឌិតសៀងចាន់ហេងបញ្ជាក់ដែរថាប្រទេសកម្ពុជាជាប្រទេសដែលគោរពព្រះពុទ្ធសាសនាអស់កាលជាយូរអង្វែងមកហើយដែលប្រជាពលរដ្ឋជាង 90% ជាអ្នកកាន់ព្រះពុទ្ធសាសនាហើយរដ្ឋធម្មនុញ្ញបានចាត់ទុកព្រះពុទ្ធសាសនាជាសាសនារបស់រដ្ឋក្នុងនោះ ចំនួនព្រះសង្ឃនិងវត្តអារាមមានការកើនឡើងជាលំដាប់ដែលគួរជាទីមោទនៈដ៏ក្រៃលែងសម្រាប់វិស័យព្រះពុទ្ធសាសនាវត្តអារាមនិងព្រះសង្ឃមានតួនាទីសំខាន់ខ្លាំងណាស់ក្នុងសង្គមខ្មែរវត្តអារាមមិនត្រឹមតែជាកន្លែងសម្រាប់ធ្វើពិធីសាសនាតែប៉ុណ្ណោះទេថែមទាំងជាកន្លែងផ្សព្វផ្សាយវប្បធម៌អរិយធម៌និងជាកន្លែងសម្រាប់បង្ហាញពីភាពសាមគ្គីគ្នាក្នុងសង្គមខ្មែរ និយាយជារួមជាមជ្ឈមណ្ឌលវប្បធម៌ខ្មែរព្រះសង្ឃគឺតំណាងឲ្យសាវករបស់ព្រះដ៏មានព្រះភិយបានដើរតួនាទីសំខាន់ជាគ្រូបង្ហាត់បង្រៀនសិលសាស្ត្រវិទ្យាសាស្ត្រអសរសាស្ត្រនិងជាគ្រូព្យាបាលជំងឺផ្លូវចិត្តនិងជាអាជ្ញាកណ្ដាលក្នុងការដោះស្រាយវិវាទផ្សេងៗជូនប្រជាពលរដ្ឋឲ្យមានសុខសន្តិភាពទាំងអស់គ្នាក្នុងសង្គម សម្បញ្ជាក់ដែរថាក្នុងពិធីបុណ្យមាឃបូជាពុទ្ធបរិស័ទជួបជុំគ្នាស្ដាប់ព្រះធម៌ទេសនានិងបានស្ដាប់ព្រះសង្ឃសូត្រស្វាធ្យាយរៀបរាប់អំពីគុណរបស់ព្រះពុទ្ធជាអនេកសម្រាប់មនុស្សលោកទូទៅព្រោះតែហេតុទាំងអស់នេះហើយទើបពិធីបុណ្យមាឃបូជាត្រូវបានប្រារព្ធឡើងជាប់ជាប្រពៃណីតមករហូតដល់សប្តាហ៍ថ្ងៃ ក្នុងពិធីបុណ្យនោះដែរលោកជំទាវអុកញ៉ាអគ្គមហាឧបាសិកានាងវិសាខាពុទ្ធសាសនុបត្ថម្ភកតិបណ្ឌិតសៀងចាន់ហេងថ្នាក់ដឹកនាំខេត្តមន្ត្រីរាជការព្រមទាំងប្រជាពុទ្ធបរិស័ទបានរៀបចំពិធីរាប់បាតប្រគេនព្រះសង្ឃទាំងពីគណៈចំនួន250អង្គនិងបានចែកទានជាក្រមាក្រណាត់សូមមួយដុំនិងថវិកាមួយចំនួនដល់សិលវ័នសិលវតីជាង100នាក់ដែលបានចូលរួមក្នុងកម្មវិធីនោះផងដែរ